តាញាក់ធ្លាប់ដឹងទេថាសម្បកដូងដែលយើងតែងតែបោះចោលឲ្យត្រូវបានគេយកមកកែច្នៃធ្វើជាពូកេងដ៏មានគុណភាពបាននៅប្រទេសឥណ្ឌាសម្បកដូងមិនដែលត្រូវបានគេខ្ជិះខ្ជាយឡើយតែត្រូវបានគេប្រើប្រាស់យ៉ាងប៉ិនប្រសប់ដើម្បីបង្កើតជាពូកដែលធន់និងមិនប៉ះពាល់ដល់បរិស្ថានការទាញយកសរសៃពីសម្បកដូងដំណើរការនៃការផលិតពូកចាប់ផ្ដើមពីការប្រមូលសម្បកដូងយ៉ាងច្រើនសន្ធឹកសន្ធាប់កម្មករនឹងបកសម្បកដូងទាំងនោះហើយយកទៅដាក់ចូលទៅក្នុងម៉ាស៊ីនបំបែកនៅក្នុងម៉ាស៊ីននេះសម្បកដូងត្រូវបានកិនហើយផ្នែករឹងៗត្រូវបានបំបែកចេញជាម្សៅចំណែកឯសរសៃរោមដូងដែលវែងៗនិងរឹងមាំត្រូវបានទាញចេញមកដោយប្រុងប្រយ័ត្នសរសៃរោមដូងដែលទើបតែទាញចេញមកគឺជាវត្ថុធាតុដើមដ៏ល្អបំផុតសម្រាប់ការប្រើប្រាស់ជាច្រើនប្រភេទខណៈពេលដែលមនុស្សភាគច្រើនមើលឃើញសរសៃទាំងនេះថាជាវត្ថុធាតុដ៏ល្អសម្រាប់ផលិតសម្ភារៈផ្សេងៗអ្នកស្រុតនៅទីនោះបានបន្តកែច្នៃវាបន្ថែមទៀត 1. ហាលថ្ងៃឲ្យស្ងួតល្អសរសៃខ្លះត្រូវបានគេយកទៅធ្វើជាខ្សែពពួកដ៏រឹងមាំ 2. លក់បន្តមួយផ្នែកទៀតត្រូវបានគេយកទៅលក់បន្តឲ្យអ្នកផលិតផ្សេងៗដំណើរការផលិតពូកដោយដៃអ្នកផលិតពូកបានយកសរសៃរោមដូងទាំងនោះមកហើយចាប់ផ្ដើមរមូលវាឲ្យទៅជាបាច់ៗបន្ទាប់មកពួកគេបានរៀបចំសម្បកពូកដែលបានកាត់និងដេររួចរាល់ហើយចាប់ផ្ដើមដាក់សរសៃដូងចូលទៅក្នុងសម្បកពេលខ្លះពួកគេក៏បន្ថែមសម្ភារៈបន្ទន់ផ្សេងទៀតចូលទៅជាមួយផងដែរដើម្បីឲ្យពូកមានភាពទន់ល្មើយនិងផាសុកភាពសម្រាប់គេងនៅទីបញ្ចប់ពួកគេដេរសូកផ្នែកដែលនៅចំហឲ្យជិតនេះជាវិធីសាស្ត្រនៅផលិតពូកពីសរសៃដូងដោយដៃដែលបានបញ្ចប់ហើយវាបង្ហាញពីភាពប៉ិនប្រសប់របស់ប្រជាជនក្នុងការប្រើប្រាស់ធនធានធម្មជាតិនិងកាត់បន្ថយសំណល់